ចាប់មហូបបដើមើលបដើគាត់លេបទាំងមាត់បដើដោយសារគាត់ឃ្លានគាត់ចង់ឆ្ងាញ់គាត់មិនដែលបានហូបមហូបដែលឆ្ងាញ់ buffet ណាគ្រឿងសមុទ្រមកច្រើនបងប្អូនទេ ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះវូស្រង់បានមកចែករង្វាន់130លានគឺរង្វាន់សេដ្ឋីវ័យក្មេងជូនទៅដល់អតិថិជនហើយលើពីនឹងទៀតគឺមានកម្មវិធីពិសេសដើម្បីអបអរសាទរទៅកាន់អ្នកឆ្លងរង្វាន់គឺថាវូស្រង់បានរៀបចំកម្មវិធីចែក buffet ឲ្យអ៊ំអ៊ំតតាស៊ីក្លូជាច្រើនខ្លាំងមែនទែនដើម្បីអបអរទៅកាន់ថ្ងៃទិវាគុណឪពុកដើម្បីឲ្យពួកគាត់បានពិសាអាហារឆ្ងាញ់ឆ្ងាញ់នេះមើលខាងក្រោយខ្ញុំបានបងប្អូនគឺថាអ៊ំអ៊ំតាតាស៊ីក្លូគឺច្រើនខ្លាំងមែនទែនអញ្ចឹងចាំមើលថា ទស្សនភាពពួកគាត់ញ៉ាំជាមួយនឹងអាហារ buffet ឆ្ងាញ់ប៉ុណ្ណាហើយសប្បាយចិត្តប៉ុណ្ណាចាំទស្សនាទាំងអស់គ្នាបាយបាយ លើកទី1ដែលអ៊ំគាត់បានមកហូបបាទមិនដែរលោកអ៊ំប្រុសមិនដែរអ៊ំអារម្មណ៍ហើយឆ្ងាញ់អ៊ំឆ្ងាញ់ទេបាយឆ្ងាញ់ណាស់អ៊ំហើយបាទមិនធ្លាប់ទេបាទអញ្ចឹងគាត់ថា Boost Strong គាត់នឹកឃើញគឺល្អមែនទែនបាទព្រោះអីចិត្តដល់ទិវានៃគុណឪពុកអញ្ចឹងគាត់ធ្វើនេះបាទវាចំគោលដៅចង់មកអ្វីដែលថាយើងចំណាយឲ្យថាធ្វើបុណ្យដោយប្រើបញ្ញាបាទអានេះត្រូវបណ្ដោយបាទជាមួយនឹងម្ចាស់រង្វាន់ទឹកប្រាក់130លានគាត់ថាគាត់ធ្វើនេះត្រូវ។